មកស្គាល់ទីឋានមួយកន្លែងអ្នកដានដីកោះកុងលាក់ខ្លួនកណ្ដាលព្រៃប្រឹក្សាស្នាក់នៅបែបធម្មជាតិ100%ល្អបំផុតបើទៅលេងខែរងាបែបនេះខាត់ដមុំថាន់ខេមជាតំបន់កំសាន្តផ្លែកអារម្មណ៍មួយបែបដែលផ្ដល់ជូននៅជីវិតសាបជាប់នឹងធម្មជាតិសុទ្ធសាតបាននឹងកំពុងពូនលាក់ខ្លួនលាក់សម្ផស្សនៅក្នុងព្រៃដ៏ជ្រៅនៃឧឈិនជាតិបទុមសាគរខេត្តកោះកុង ដបន់ទេសចរមួយនេះមិនសូវជាមានអ្នកផងអានីបានស្គាល់ច្រើននោះឡើយដើម្បីទៅដល់ទីនោះអ្នកទាំងអស់គ្នាត្រូវជិះតាមផ្លូវបំបីស្រែអំបិលទៅកោះកុងហើយឈប់នៅស្ពានត្រពាំងរូងនៅពេលទៅដល់ស្ពានត្រពាំងរូងហើយត្រូវបន្តដំណើរដោយថ្មើរជើងតាមផ្លូវដីក្រហមទៅផែកំភៃខ្លាចឆ្ងាយដើរមិនដល់5នាទីទេដល់ផែហើយ ដបន់ទេសចរធម្មជាតិខេត្តដមុំថែនខេមមានចម្ងាយប្រមាណ14គីឡូម៉ែត្រពីស្ពានត្រពាំងរូងហើយត្រូវជិះទូកប្រមាណ50នាទីទៅដល់អ្នកអាចជិះទូកបន្តដំណើរតាមបណ្ដោយដៃសមុទ្រដ៏វែងអន្លាយគយគន់សម្រាប់ព្រៃប្រឹក្សាអមសងខាងស្រូបយកខ្យល់ដ៏បរិសុទ្ធលីលំនឹងសំឡេងសត្វព្រៃយំល្វើយល្វើយនៅក្នុងព្រៃដ៏សែនស្ងប់ស្ងាត់ពិសេស ពន្លឺថ្ងៃចាំងចំផ្ទៃទឹកចែងចាំងពន្លឺភ្លេចភ្លេចប្រៀបបានដូចជាត្បូងពេជ្រផុសកណ្ដាលដែនពោធិ៍សាធិដ៏ធំល្វឹងល្វើយគួរជាទីគយគន់នៃការធ្វើដំណើរកំសាន្តដ៏មនោរម្យរបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសគឺការស្រូបយកចំណូលដ៏បរិសុទ្ធពីធម្មជាតិពោពេញដោយជីវៈចម្រុះគ្រប់ប្រភេទយ៉ាងត្រកាល ចំពោះដំណ័យនៃការស្នាក់នៅវិញគឺសំរុំបំផុតពេលលោកអ្នកបានទៅដល់ទីតាំងនៃរមណីយដ្ឋានដ៏ស្រស់ត្រកាលខាត់ដមុំថែនខេមនេះគឺនៅដាច់ស្រយាលនៅក្នុងព្រៃស្ងប់ស្ងាត់បន្តិចមិនសូវជាមានសេវាអ៊ីនធឺណិតឬ Wi-Fi នោះទេហើយភ្លើងអគ្គិសនីក៏មិនសូវសម្បូរប៉ុន្មានដែរដោយបានត្រឹមប្រើថាមពលសូឡានិងម៉ាស៊ីនភ្លើងតែទាំងអស់នេះគឺពោពេញទៅដោយសម្រស់ធម្មជាតិពិតៗលាយឡំទៅដោយខ្យល់ត្រជាក់ មលុកឈើតូចធំត្រឈឹងត្រឈៃសត្វព្រៃយំត្រហឹងអង្គងបង្កជាសំឡេងកងរំពងពេញព្រៃគួរជាទីមនោរម្យរលាយអស់ភាពសៅម៉ងតាប់ប្រមល់តែម្ដងកាន់តែពិសេសទីនោះអារម្មណ៍ផ្លែកបានចូលមកដល់ដោយខាងសហគមន៍ទេសចរបានស្វាគមន៍ជាមួយនឹងទឹកខ្ញីលាជាមួយនឹងក្រូចឆ្មានិងកន្សែងត្រជាក់ត្រជះធ្វើឲ្យអារម្មណ៍ស្រស់ស្រាយមួយបែបបន្ទាប់មកគេក៏ប្រាប់យើងទូទ្រោះអំពីប្រវត្តិរបស់កន្លែងនោះទៅដល់ភ្ញៀវ ការអភិរក្សការការពារសត្វព្រៃនិងអ្វីដែលយើងគួរធ្វើនិងមិនគួរធ្វើនៅជំរំនេះមុននឹងគេនាំយកយើងទៅកន្លែងសម្រាកនៅក្នុងតង់នៅខេត្តដមុំថែនខេមនេះមានតង់ចំនួន9ហើយតង់ខ្លះមានក្រែ1និងខ្លះមានក្រែ2ហើយខ្លះទៀតក៏មានក្រែ3ដែលតង់នីមួយៗគឺនៅដាច់ពីគ្នាហើយហុំព័ទ្ធទៅដោយព្រៃឈើក្រាស់ខ្មឹក នៅក្នុងតង់អត់មានម៉ាស៊ីនត្រជាក់មានតែកង្ហារដោយនៅកណ្ដាលព្រៃត្រជាក់ស្រាប់ហើយដាក់តែកង្ហារក៏អាចគេងលក់ស្កប់ស្កល់ដែរខេត្តដមុំថែនខេមនេះលោកអ្នកអាចស្នាក់នៅប្រកបដោយផាសុកភាពនិងសុវត្ថិភាពខ្ពស់បូករួមនឹងអាហារឆ្ងាញ់ឆ្ងាញ់បែបខ្មែរនិងអឺរ៉ុបនិងសកម្មភាពកំសាន្តដូចជាជិះទូកកាយ៉ាក់ជិះខ្សែរ៉កនិងដើរព្រៃហើរទឹកជាដើមបរិយាកាសស្ងប់ស្ងាត់ ពិសេសទឹកថ្លាឆ្លោះពណ៌ដើមឈើបញ្ចេញសម្រស់យ៉ាងស្រស់ស្អាតដើរតាមបណ្ដោយស្ពានឈើដ៏វែងអមសងខាងដោយស្មៅបៃតងក្រាស់បដូរពណ៌តាមរដូវកាលម្ដងបៃតងម្ដងលឿងស័ក្តិសមបំផុតសម្រាប់អ្នកដែលចូលចិត្តថតរូបទាំងអស់នេះគ្រាន់តែជាផ្នែកខ្លះៗនៃការដមុំថែនខេមតែប៉ុណ្ណោះចង់ដឹងច្បាស់លោកអ្នកអាចបបួលគ្នាទៅស្នាក់នៅលេងកំសាន្តម្ដងពិសេសចុងឆ្នាំនេះខែត្រជាក់ទៅកន្លែងនេះដឹងតែរលីស្ត្រេស